បាទសួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃសូមបង្ហាញនៅវីដេអូថ្មីមួយទៀតទាក់ទងជាមួយនឹងការប្រើប្រាស់ Pharagrap បាទអូខេអញ្ចឹងគេប្រើប្រាស់ Pharagrap ដើម្បីធ្វើអ្វីបាទអូខេកុំឲ្យខាត់ពេលយូរបងប្អូនអាចទស្សនាទៅលើផ្ទាំង desktop ទាំងអស់គ្នាជាមួយខ្ញុំបាទអូខេឧទាហរណ៍ខ្ញុំមានឯកសារចំនួន1អញ្ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាឃើញ Pharagrap នេះគឺជា Pharagrap របស់ខ្ញុំគាត់ជាឃើញមានអក្សរកម្រិតឆ្ងាយពីគ្នាហើយអញ្ចឹងដើម្បីធ្វើម៉េចឲ្យវាគៀកគ្នាបាទអញ្ចឹងយើងដើម្បីឲ្យវាគៀកគ្នាបានគឺយើងចុចនៅត្រង់ពាក្យថា paragraph នេះបាទបន្តមកទៀតយើងធ្វើការកំណត់នៅត្រង់ពាក្យថាspacing នៅត្រង់កន្លែង spacing គឺយើងយក0មកហើយចុច OK ប៉ុន្តែមុននឹងយើងធ្វើការចុចគឺយើងត្រូវធ្វើការ select លើអក្សរទាំងអស់ហ្នឹងសិនបន្តមកទៀតយើងចុចនៅត្រង់ហ្នឹងបាទខ្ញុំចុចវា0 OK មកអញ្ចឹងគាត់ជាគៀកគ្នានេះគៀកគ្នាបន្តិចប៉ុន្តែវាអត់តន់គៀកទាំងអស់ទេតែយើងត្រូវកំណត់កន្លែងណាទៀតបាទយើងត្រូវកំណត់នៅត្រង់ពាក្យថា add ហើយកន្លែងនេះយើងយកពាក្យថា single ហើយ add នេះខ្ញុំចង់បានម៉ានចង់បាន1យក1អូខេមកបាទគៀកគ្នាឃើញទេបើខ្ញុំចង់ឲ្យធ្វើការកម្រិតជាមួយទៅនឹងអក្សរទាំងអស់ហ្នឹងខ្ញុំចុចលើនេះក៏បានដែរនេះវាមានលេខវាឬក៏មួយទៀតគឺយើងអាចចុចនៅត្រង់កន្លែងកែងហ្នឹងមកបាទនៅត្រង់ add នេះបើសិនមកយើងចង់ឲ្យវាកម្រិតគ្នាឆ្ងាយគឺយើងអាចចុចដាក់លេខកាន់តែធំមកគឺវាកាន់តែឆ្ងាយហើយប៉ុន្តែឧទាហរណ៍ខ្ញុំមាន2 paragraph ឧទាហរណ៍ណាខ្ញុំ copy វាមួយទៀតមកខ្ញុំមាន2 paragraph អញ្ចឹងនៅត្រង់កន្លែងហ្នឹងគឺយើងត្រូវធ្វើម៉េចដើម្បីបាទឧទាហរណ៍ខ្ញុំមាន2 paragraph ចុះអូខេអញ្ចឹងឧទាហរណ៍ខ្ញុំចង់ឲ្យទាំងអស់ហ្នឹងវាមានការគៀកគ្នាគឺយើងអាច select លើវាទាំងអស់ខ្ញុំ select កន្លែងនេះខ្ញុំយកវា1អូខេអញ្ចឹងប្រកបជាគៀកគ្នាហើយប៉ុន្តែវាមាន2 paragraph អញ្ចឹងពេលយើងមើលទៅវាជាប់គ្នាស្អិតហើយអញ្ចឹងធ្វើម៉េចដើម្បីមើលទៅ paragraph ទី1វាមានកម្រិតជាមួយនឹង paragraph ទី2អញ្ចឹងដល់យើងកំណត់នៅត្រង់ពាក្យថា before and after ដល់យើងចុចនៅត្រង់នេះក៏បានឬយើងចុចពាក្យថា before and after នេះក៏បានដែរនេះឃើញទេ add spacing before paragraph add spacing after paragraph បាទអញ្ចឹងអាហ្នឹងគឺជាកម្រិត paragraph មួយបើវាមានអាខាងលើនេះកម្រិតពីលើចុះក្រោមអាខាងនេះពីកម្រិតពីក្រោមឡើងលើអញ្ចឹងយើងអាចចុចនៅត្រង់កន្លែង paragraph នេះដើម្បីកំណត់នៅក្នុង before after នេះក៏បានដែរអញ្ចឹងឥឡូវឧទាហរណ៍ខ្ញុំកន្លែង before ខ្ញុំចង់វាកម្រិតចំនួន2ខ្ញុំយកវាលេខ2អូខេមកកម្រិតពីលើមក2បាទបើខ្ញុំចង់កម្រិតវាកាន់តែធំគឺខ្ញុំចង់បាន10ខ្ញុំវាយ10មកអូខេនេះកម្រិតរុញពីលើចុះក្រោមចំនួន10តែបើសិនមកខ្ញុំចង់ឲ្យកម្រិតពីក្រោមឡើងលើចំនួន10ដែរគឺខ្ញុំកំណត់នៅត្រង់ពាក្យថា after ខ្ញុំវាយ10តាមមកអូខេអញ្ចឹងកម្រិតវា10តែបើខ្ញុំចង់ឲ្យវាកម្រិតកាន់តែឆ្ងាយគឺយើងវាយកែលេខកាន់តែធំមកហើយខ្ញុំចង់20ពីលើចុះក្រោមអញ្ចឹងកាន់តែធំបាទមួយទៀតតកតងជាមួយទៅនឹងកន្លែងហ្នឹងដែរខ្ញុំសូមបញ្ជាក់ថាវាមានចំណុចខ្លះគឺយើងមិនអាចកំណត់បានទាំងអស់ទេមានន័យថាជាទូទៅ paragraph នេះគឺយើងបានកំណត់តែ paragraph ទេប៉ុន្តែបើសិនមកយើងកំណត់វាខុសស្តង់ដារក៏វាអត់ស្អាតដែរបើយើងថៃនៅត្រង់ពាក្យថា don't add space នេះវិញគឺពេលដែលយើងអូខេទៅគឺវាធម្មតាមានន័យថាទោះយើងកំណត់នៅក្នុងអានេះក៏ដោយពេលដែលយើងថៃកន្លែងនេះគឺវាអត់ load ឲ្យយើងទេតែបើយើងដោះថៃនឹងចេញអូខេទៅគឺវា load ឲ្យអូខេហើយនៅត្រង់ពាក្យថា line and break នេះអាហ្នឹងខ្ញុំអត់សូមបញ្យល់ទេអាហ្នឹងពួកយើងអត់សូវប្រើអញ្ចឹងខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងទេអូខេកុំឲ្យខាត់ពេលយូរខ្ញុំសូមបង្ហាញតែវីដេអូប៉ុណ្ណឹងកុំភ្លេចជួយចុច subscribe like និង share ទាំងអស់គ្នាអរគុណជួបគ្នានៅវីដេអូក្រោយ